សួស្តីអ្នកទាំងអស់គ្នាបាត់មុខមករយៈធំដោយសារតែកូវីដអត់មានបានចេញខនសឺតតិចអីទេដេកនៅផ្ទះស្អាតឥឡូវនេះគឺទំតាទិញឡេនថ្មីឡេនសម្រាប់ធ្វើ vlog បាទដាក់កាមេរ៉ាធំកាមេរ៉ាខ្ញុំអត់បានធ្វើបង្ហាញកាមេរ៉ា 90D ខ្ញុំទិញ 1,000 ជាងដែរឥឡូវនេះគឺខ្ញុំបង្ហាញឡេនហ្មងទៅគឺឡេន Y បាទឡេននេះ Y មែនទែនខ្ញុំកាន់ចិត្តខ្លួនតែឃើញទលាយឃើញអត់មួយ zoom វាបាន2កម្រិតមួយទៀតនេះឃើញអត់នេះឡេននេះគឺឡេនប្រភេទ10និង18mm ចេញយូរឆ្នាំដែរហើយហើយវាវាយល្អមែនទែនសម្រាប់បងប្អូនដែលចង់ធ្វើ vlogger បាទ vlogger គឺនេះឃើញអត់ខ្ញុំកាន់គីដៃមិនឃើញឡើងឆ្ងាយហើយមានតម្លៃធូរថ្លៃមែនទែនឡេននេះគឺតាខ្ញុំទិញវាទឹកទេគឺ100ជាងមិនមែន100ក្រាស់ទេ100និយាយទៅមកមកទិញប្រើមកទឹកបាត់ថ្មីគឺ200ស្ដាងឡេន18mm ឥឡូវខ្ញុំមានអារម្មណ៍ថាខ្ញុំសម្លាញ់ឡេនហ្នឹងដោយសារថាវាស្រួលធ្វើ vlog ធ្វើវីដេអូកាន់ទេអញ្ចឹងបងប្អូនឃើញលីស្អាតញ៉ត់ឥឡូវខ្ញុំនៅផ្លូវចូលទៅកាន់វត្តភ័ក្រថ្មីបាទនេះខ្ញុំបែរមើលផ្លូវចូលទៅនេះគឺនេះផ្លូវចូលទៅអនុជោគចូលពីថ្នល់ជាតិមកផ្លូវចុះទៅស្ពានលីយ៉ុងផាត់មកកាត់ទៅខាងបាក់ខៃបេះលៀបហើយឥឡូវនេះគឺខ្ញុំដាក់បញ្ឈរជើងកាមេរ៉ាគឺនេះតាលីល្អមែនទែនសម្រាប់ថត vlog ថតជាលក្ខណៈ concert រំអីហ្នឹងបងប្អូនដែលអាចទិញយកទៅប្រើតាមតម្រូវការទេសភាពនិយាយទៅថតជាស្លឹកក៏លុយដែរអ្វីដែលខ្ញុំស្រឡាញ់គឺថតបានទាំងអស់ហ្មងសម្រាប់មនុស្សច្រើនហើយនឹងទីធ្លាគឺដាច់បានទាំងអស់ហ្មងគឺស្អាតមែនទែនហើយឥឡូវខ្ញុំឈរនេះគឺមិនចាហ៊ានពីកាមេរ៉ាទេមិនចាហ៊ានគត់ហ្មងមិនចាហ៊ានគត់ពីកាមេរ៉ាមើលខ្ញុំដាក់មកកាមេរ៉ាទៀត18បាទចាំមើលនេះរៀងគៀកតិចប៉ុន្តែរៀងងឹតបាទពេលដែលយើងមូវវាមកមកតង់ទៀតគឺវារៀងងឹតអញ្ចឹងយើងដើរទៅលេងវិញសាខ្ញុំខ្មៅហងចូលទៅកាមេរ៉ារៀងស្អាតតិចហើយអ្វីដែលខ្ញុំស្រឡាញ់គឺឡេន Y ល្អយើងអាចថតជា vlog ដើរលេងអីត្រូវហើយអ្នកចិត្តក្នុងហើយអ្វីដែលខ្ញុំមកទៅស្រឡាញ់គឺវាខ្សោយពលិមែនទែនដោយសារតែនៅទីងឹតពិបាកថតតិចហើយយើងទៅលេងផ្សេងមានគេថាវាអាចផ្លិតកើងពលិឲ្យព្រឺចឹងហ្នឹងអានេះតែនៅយើងងឹតតិចគឺចប់ហើយមើលតែចង់ឃើញហ្នឹងយើងបើបងប្អូនឯងស្រឡាញ់ការថតជាលក្ខណៈជុំគ្នាជាលក្ខណៈទេសភាពវាសែថតទីក្រុងថតអីដែរលេងថតជុំគ្នាអីគឺត្រូវម៉ាច់អានេះខោកមែនទែនហើយសុខព្រើទៀតអ្វីដែលសំខាន់ហើយមួយទៀតដែលល្អនោះគឺវាមាន stabilizer ក្នុងនឹងស្រាប់គឺស្រួលមែនទែនសម្រាប់យើងការចលនាយើងបើវីដេអូអីចឹងទៅគឺអត់វាអត់មានការលាក់ខ្លាំងទេហើយបើខ្ញុំហត់ទៀតឥឡូវខ្ញុំហត់ហើយណាឥឡូវបើខ្ញុំហត់ខ្លាំងនឹងនេះទៀតទេមើលគឺវាធ្ងន់ពេកកាមេរ៉ានេះធំពេកអូខេឥឡូវយើងទៅមើលវីដេអូនឹងរូបរបស់អ្នកគ្នា